Hello everyone. Today we are going to study about mass and motion. In Unit 13 we are studying about mass, about motion, and you can also see the statement with mass and motion in Unit 13 section A, B or C. Now we are going to clear about mass and motion. Okay, let's start with mass ប្រែថាម៉េច mass ប្រែថាត្រូវឬក៏ត្រូវតែហើយ mustn't មានន័យថាមិនត្រូវចឹងយើងមើលបន្តិចមកយើងមើល note គេដាក់ថា note must is used for application order and advice ចឹងយើងមើលទីមក must យើងចំណាំណាយើងប្រើប្រាស់ must នៅពេលណា must គឺត្រូវបានប្រើប្រាស់សម្រាប់ប្រើទៅលើ application នេះគេ application កាតព្វកិច្ច order ការបញ្ជា advice ដំបូន្មានអញ្ចឹងលក្ខខណ្ឌ3ហ្នឹងគេប្រើប្រាស់ must វាមានច្រើនទេប៉ុន្តែយើងរៀន3ហ្នឹងជាលក្ខណៈចម្បងក្នុងការប្រើប្រាស់នៅក្នុងមេរៀនទី13របស់យើងអញ្ចឹងយើងមើលមក form របស់វាអីគេ form របស់វាគឺនេះយើងមើលមកនេះ subject plus must ឬក៏ motion plus verb infinitive plus blah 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 ជាយើងមើល must subject បូក must ឬក៏ motion បូកនឹង verb infinitive verb infinitive នឹងមានន័យថាគឺជាក្រិយសព្ទទម្រង់ដើមដែលវាមិនបានប្រែប្រួលទៅតាម subject នេះទេអញ្ចឹងយើងមិនចាំបាច់ចូលថែម s ឬក៏ es នៅពេលដែល subject ជា third person singular ទេអញ្ចឹងយើងដឹងតែ must និង motion ហើយបន្ទាប់ពីហ្នឹងគឺ verb infinitive ចឹងយើងមើលមកយើងមើលបន្តទៀត must use for positive sentence must ប្រើប្រាស់សម្រាប់ប្រយោគ positive យើងមើលឧទាហរណ៍ខាងក្រោមបងប្អូនមកនេះ mustn't use for negative sentence mustn't គឺប្រើសម្រាប់ប្រយោគបដិសេធ must ប្រើសម្រាប់ប្រយោគស្រប mustn't សម្រាប់ប្រយោគ negative អូខេយើងមើល example 1 you must stay home មានន័យថាម៉េចអ្នកត្រូវតែនៅផ្ទះ stay home 3មានន័យថាយើងត្រូវតែនៅផ្ទះសម័យហ្នឹងហេតុតែបានទៅនៅផ្ទះពីព្រោះបញ្ហា COVID-19 អញ្ចឹងយើងត្រូវថែរក្សាខ្លួននៅផ្ទះកុំចេញឆ្វេងឆ្វាយ you must stay home 2 you must study at home យើងត្រូវតែអ្នកត្រូវតែរៀននៅផ្ទះអញ្ចឹងយើងរៀននៅផ្ទះដល់រៀនតាម YouTube រៀនតាមមេរៀនដែលគ្រូដាក់ឲ្យតាម Telegram តាមអីយើងចេះតែមើលទៅហើយយើងមើលសភៅយើងបន្ថែមមកយើងមានសភៅនៅផ្ទះរៀងៗខ្លួនហើយអញ្ចឹងមែនទេបើអត់មានទេយើង down app សភៅ English for grade 8នឹងមកយើងទុកមើលនៅផ្ទះកុំមកវល់ដល់មើល Facebook វិញយើងមើល number 3 example 3 we must speak English ពួកយើងត្រូវតែអី speak English ពួកយើងត្រូវតែនិយាយភាសាអង់គ្លេសយើងមើល we must speak English ពួកយើងត្រូវតែនិយាយអង់គ្លេសអូខេយើងមើលនេះ n មានន័យថា negative យើងប្រើអីនេះ mustn't 1 example 1 you mustn't go to school អ្នកមិនត្រូវទៅសាលាទេ 2 you mustn't touch the wall carving យើងរៀនក្នុងមេរៀនយើងមេរៀនទី 13A យើងរៀនហើយមែនទេ you mustn't touch the wall carving អ្នកមិនត្រូវប៉ះនៅចម្លាក់លើជញ្ជាំងទេទី3 we mustn't wear short ពួកយើងទាំងអស់គ្នាមិនត្រូវស្លៀកខោខ្លីទេណាពេលដែលយើងចូលទៅ ancient temple when we go to Angkor Wat or we go to Wat Phnom we go to San Suu Kyi temple in Japan we mustn't wear short ពួកយើងអត់ត្រូវពាក់សម្លៀកបំពាក់ខ្លីៗទេចឹងយើងមើលមក must ប្រើតែត្រូវតែ mustn't មិនត្រូវ note ចំណាំវាប្រើសម្រាប់
ការបញ្ជាដំបូន្មានឬក៏កាតព្វកិច្ចអញ្ចឹងមើលទម្រង់វាមានប៉ុណ្ណឹងឯង mas ហ្នឹងយើងប្រើសម្រាប់ប្រយោគស្រប mustn't យើងប្រើសម្រាប់ប្រយោគ negative អញ្ចឹងយើងមើលឧទាហរណ៍មានប៉ុណ្ណឹងហើយយើងកុំភ្លេចរកឧទាហរណ៍ផ្សេងអំពី mas mustn't ហ្នឹងឲ្យបានឧទាហរណ៍យើងរកអំពី give 5 example about mas and 5 example more about mustn't អញ្ចឹងយើងសរសេរបាន5មកហើយចាំផ្ញើតាម Telegram ឲ្យលោកគ្រូវិញ Okay, goodbye. See you next lesson.